អ្នកលក់អាហារនិងភេសជ្ជៈទាំងអស់គួរតែពង្រឹងការការពារខ្លួនផងនិងការពារអតិថិជនផងយើងខ្ញុំមិនមែនជាអ្នកជំនាញអ្វីទេប៉ុន្តែនេះគឺជាទស្សនៈយោបល់មួយដើម្បីជួយគ្នានៅក្នុងការទប់ស្កាត់ក៏ដូចជាការបង្ការនៅការរីករាលដាលនៃមេរោគកូវីដ-19ហើយខ្ញុំគិតថាអ្នកដែលពាក់ព័ន្ធនៅក្នុងវិស័យនេះ នឹងសហការធ្វើយ៉ាងណាជួយរៀបចំនិងអនុវត្តឲ្យបានដើម្បីជាប្រយោជន៍នឹងការការពារសុខភាពសម្រាប់យើងទាំងអស់គ្នាមកទល់ពេលនេះករណីឆ្លងមេរោគកូវីដ-19កាន់តែច្រើននៅទូទាំងរាជធានីនិងបណ្ដាខេត្តមួយចំនួនដោយនៅថ្ងៃខ្លះចំនួនតួលេខនៃការឆ្លងចេញពីព្រឹត្តិការណ៍សហគមន៍ 20កុម្ភៈគឺឈានរហូតដល់3ខ្ទង់ពោលគឺខ្ទង់100ហើយប៉ុន្តែអ្នកលក់ដូរនានានៅតាមផ្លូវ ជាពិសេសអ្នកលក់អាហារនិងភេសជ្ជៈនៅតែបន្តលក់ដូរនិងធ្វើអាជីវកម្មតាមរបៀបមួយដែលយើងមើលទៅមិនទំនងជាអាចការពារខ្លួនប្រឆាំងនឹងមេរោគកូវីដ-19ដែលឆ្លងខ្លាំងនេះបានឡើយក៏ឡងមកបើតាមយើងខ្ញុំដឹងខាងក្រសួងទេសចរក្រសួងសុខាភិបាលនិងអាជ្ញាធរមូលដ្ឋានគឺបានណែនាំនិងដាក់ចេញនូវគោលការណ៍សុវត្ថិភាពមួយចំនួន ដោយជំនុំនឹងចូលទៅក្នុងហាងត្រូវមានការវាស់កម្ដៅបាញ់អាកុលឬជែលរក្សាកម្លាតនៅលើតុកត្រូវមានកំប៉ុងអាកុលឬជែលផងដែរហើយអ្នកលក់ដូរនិងអ្នកផ្ដល់សេវាកម្មទាំងអស់ត្រូវតែពាក់ម៉ាស់ដើម្បីការពារខ្លួននិងអតិថិជនឆ្លងតាមវិធានការនេះយើងខ្ញុំសង្កេតឃើញថាភាគច្រើនគឺអនុវត្តមិនទាន់បានទាំងអស់នៅឡើយទេដែលនេះគឺជាហានិភ័យមួយ នៅតាមកន្លែងភោជនីយដ្ឋាននិងតាមកន្លែងលក់ភេសជ្ជៈនានាដែលមានស្តង់ដានិងទំនើបទាន់សម័យគឺហាក់គ្រប់គ្រងនិងអនុវត្តតាមវិធានការនេះបានល្អលើចំណុចមួយចំនួនដែលចូលនៅក្នុងវិធានសុវត្ថិភាពប៉ុន្តែមិនទាន់ទាំងអស់នោះទេជាពិសេសគឺបញ្ហាកុំលៀតសុវត្ថិភាពតែម្ដងកុំលៀតអាចអនុវត្តបាននៅពេលដែលមិនទាន់មានភ្ញៀវមកទេប៉ុន្តែនៅពេលដែលមានភ្ញៀវមកគឺមិនដែលមានហាងណាមួយដែលប្រាប់ភ្ញៀវថា ចាំបន្តិចចាំភ្ញៀវចេញបានចូលដើម្បីសុវត្ថិភាពនោះទីគឺឲ្យតែភ្ញៀវមកគឺដឹងតែទទួលហើយនោះគឺជាចំណុចមួយដោយឡែកអ្នកដែលផ្ដល់សេវាកម្មនៅតាមហាងទាំងនោះគឺមានពាក់ម៉ាស់មែនប៉ុន្តែជាទូទៅរបៀបដែលពួកគាត់ពាក់មិនត្រឹមត្រូវដោយខ្លះគ្របតែមាត់ច្រមុះនៅកណ្ដាលវាលហើយពេលខ្លះមកនៅចំការខ្លះក៏ត្រឹមត្រូវទៅណាមួយទៀតដៃរបស់គាត់គឺនៅមិនស្ងៀមទេ រវាងម៉ាស់នឹងការចាប់កាន់របស់លើកជូនអតិថិជនដែលនេះគឺជាហានិភ័យមួយនេះគឺជាចំណុចមួយដែលយើងខ្ញុំសង្កេតឃើញកន្លងមកហើយបើនៅតាមកន្លែងលក់ដូរនៅតាមដងផ្លូវវិញឬតែស្ថិតនៅក្នុងស្ថានភាពហានិភ័យមែនទែនដែលទាំងអស់គ្នាគួរតែចូលរួមរៀបចំនិងជួយដល់ពួកគាត់បើមិនដូច្នេះទេវានឹងលំបាកទាំងអស់គ្នារបបទាំងនេះគឺជាជីវិតយើង ជាប្រភពចំណូលយើងដូច្នេះគួរតែចូលរួមអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការសុវត្ថិភាពដោយឡែកអញ្ញាធិការជំនាញក៏គួរតែព្យាយាមពន្យល់អប់រំនិងធ្វើកិច្ចការនេះឲ្យមានប្រសិទ្ធភាពតាមគ្រប់រូបភាពដើម្បីយើងទាំងអស់គ្នាពួកគាត់មិនអាចចេះដឹងបានជ្រៅជ្រះអាចពិបាកនិយាយគ្នាប៉ុន្តែសូមព្យាយាមពន្យល់អប់រំនិងទូន្មានធ្វើយ៉ាងណា ធានាឲ្យបាននៅការអនុវត្តស្តង់ដារមួយដែលមានសុវត្ថិភាពសរុបមកវិញសូមចូលរួមការពារនិងអនុវត្តនូវវិធានសុវត្ថិភាពទាំងអស់គ្នាដើម្បីការពារខ្លួនយើងនិងការពារអតិថិជនការពារសហគមន៍និងប្រទេសជាតិរបស់យើងត្រូវអំណត់និងប្រឹងប្រែងអនុវត្តនូវវិធានសុវត្ថិភាពទាំងអស់នេះខ្ញុំបាទឆាឡាំងអវីអេខ្មែរសំលេងនៃសេចក្តីពិត